ទសនិកជនជាទីគោរពនៅថ្ងៃពុធទី13ខែកក្កដាឆ្នាំ2022กระทรวงសុខាភិបាលសង្ឃបរិយបានប្រកាសពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីៗជាង16,580ករណីនិងអ្នកជំងឺ3អ្នកបាត់បង់ជីវិតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនៅទូតទាំងប្រទេស ក្រសួងសុខាភិបាលសង្ឃបរ័យបានប្រកាសពីការរកឃើញអ្នកឆ្លងកូវីដ -19 ចំនួន165870ករណីក្នុងស្លាប់ថ្មី3អ្នកទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបញ្ជាក់តាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន CNA នៅថ្ងៃពុធទី13ខែកក្កដាឆ្នាំ2022ក្នុងចំណោមករណីឆ្លងខាងលើមាន892ករណីជាករណីនាំចូលក្រៅពីនោះជាករណីឆ្លងក្នុងស្រុកទាំងអស់ករណីឆ្លងដែលបានកត់ត្រានៅ ថ្ងៃនេះគឺជិតស្មើនឹង3ដងនឹងចំនួនដែលបានរាយការណ៍កាលពីថ្ងៃអង្គារដែលមានចំនួន5979ករណីបូកបញ្ចូលទូលេខថ្មីខាងលើធ្វើឲ្យចំនួនអ្នកឆ្លងកូវីដ19នៅក្នុងប្រទេសសង្ហបុរីសរុបកាន់ដល់1,557,648ករណីក្នុងនោះស្លាប់1,440នាក់